សង្ឃឹមខ្លាំងសង្ឃឹមខ្លាំងពេលមិនបានដូចចិត្តទុកក៏ខ្លាំងដែរសង្ឃឹមចុះតែក៏ត្រូវទម្លាប់ប្រាប់ខ្លួនឯងថាបើបានក៏ទទួលបើមិនបានក៏ត្រូវតែហ៊ានប្រឈមហើយប្រឹងប្រែងបន្តទៀតអ្វីអ្វីមិនចេះតែបានសម្រេចដោយប្រាថ្នារហូតទេហើយរឿងរ៉ាវសុទ្ធតែមានហេតុរបស់វាបើហេតុគ្រប់គ្រាន់ទើបអាចកើតចេញជាផលបានបើអ្នកដាំស្រូវស្រាលយ៉ាងហោចក៏ត្រូវរង់ចាំ3ខែដែរបើអ្នកដាំស្វាយត្រូវការរហូតដល់3ឆ្នាំសូមកុំតក់ក្រហល់កុំបង្ខំខ្លាំងពេកអីធ្វើតាមលំដាប់លំដោយតែមិនមែនមានន័យថាបណ្ដោយវាតាមយថាកម្មឡើយអ្នកនៅតែតស៊ូព្យាយាមអត់ធន់ផ្ចិតផ្ចង់ក្នុងកិច្ចការងាររបស់អ្នកបើបានសំតាមប្រាថ្នាចាត់ទុកថាជាបុណ្យរបស់អ្នកបើប្រឹងអស់ពីសមត្ថភាពហើយនៅតែមិនបានមានន័យថាការប្រឹងប្រែងមិនទាន់ដល់កម្រិតឬបុណ្យរបស់អ្នកមិនទាន់គ្រប់គ្រាន់នៅឡើយសូមកុំឆេវឆាវកុំមួម៉ៅពេកអីកុំទម្លាប់បន្ទោសគេបន្ទោសឯងរៀនទទួលយកការពិតព្យាយាមរកហេតុផលរកចំណុចខ្វះខាតរួចកែតម្រូវប្រឹងធ្វើឲ្យបានល្អជាងមុនអ្វីដែលខុសទៅហើយចាត់ទុកជាមេរៀនតែកុំបណ្ដោយឲ្យវាคลายជាភ្លើងដុតអ្នកយូរពេកសង្ឃឹមថាកិច្ចការអ្នកនឹងបានសម្រេចសង្ឃឹមថាការងារនឹងរលូនទៅមុខតែអ្នកក៏ត្រូវសង្ឃឹមផងដែរថាវាអាចមានរឿងមិនល្អកើតឡើងជាយថាហេតុអ្នកគ្មានសមត្ថភាពហាមឃាត់វាបានទាំងស្រុងទេបើមិនបានដូចសង្ឃឹមសូមកុំបាក់ទឹកចិត្តសូមកុំអាលបោះបង់ចោលដរាបណានៅមានជីវិតអ្នកអាចសាកល្បងសាជាថ្មីសាំញ៉ាំច្រើនសាវ៉ាច្រើនសាំញ៉ាំច្រើនម្ដងយកនេះម្ដងយកនោះនាំឲ្យអ្នកស្មុគស្មាញច្រើនការទុកក៏ច្រើនដែរហើយគ្មានបានសម្រេចការណាមួយឲ្យប្រកបរជាទេយូរយូរទៅគេក៏លែងទុកចិត្តទៀតមុននឹងសម្រេចចិត្តគួរគិតគូរឲ្យបានសមគ្រប់សួរយោបល់គេឲ្យបានច្រើនគ្នាសិនរួចបូកសរុបលទ្ធផលហើយចុងក្រោយអ្នកត្រូវជ្រើសរើសដោយខ្លួនឯងបើរើសយកមួយណាហើយកុំមិនទេនតាយដូចចុះដូរឡើងធ្វើអីចាប់មួយណាឲ្យប្រកាសមួយនឹងខ្លួនមួយកុំជីកទូកពីរប្រយ័ត្នធ្លាក់ទឹកត្រីរស់ក៏រួចទន្សាយក៏រួចមនុស្សសាវ៉ាច្រើនទទួលលទ្ធផលមិនសូវល្អទេបើរើសយកផ្លូវណាហើយត្រូវដើរឲ្យដល់ទីបំផុតកុំទៅមុខទៅក្រោយអីដើរឲ្យអស់ផ្លូវសិនបើទាល់ច្រកចាំគិតទៀតហ
ើយកុំទម្លាប់បន្ទោសគេបន្ទោសឯងអីវាជាជំរឿនរបស់យើងទេបើផ្លូវនឹងខុសអ្នកអាចចាប់ផ្ដើមសាជាថ្មីហើយកុំស្ដាយអីស្ដាយទៅនាំតែក្តៅក្រហាយអត់ប្រយោជន៍រៀនកាត់ចិត្តរឿងណាកន្លងផុតទៅហើយឲ្យវាផុតទៅចុះកុំស្ដាយអីស្ដាយទៅក៏គ្មានបានផលអីមកវិញដែរបើរឿងអាចកែໄຂបានប្រឹងដោះស្រាយទៅតែបើកែໄຂមិនកើតទេចាត់ទុកថាវាជាផលបាបរបស់អ្នកទៅចុះអ្នកអាចយកវាជាបទពិសោធន៍ជីវិតបានតែកុំស្ពាយសំពីសំពូងពេកធ្ងន់ពេកទៅទៅមុខមិនឆ្ងាយទេចាប់ដើមគិតរឿងថ្មីរឿងបច្ចុប្បន្នរឿងដែលត្រូវធ្វើបន្តទីបំផុតនៃរឿងមួយជាចំណុចចាប់ផ្ដើមនៃរឿងថ្មីមួយទៀតបើអ្នកព្រមបញ្ចប់វាតែបើអ្នកនៅក្តៅក្រហាយនឹងរឿងចាស់មានន័យថាអ្នកអនុញ្ញាតឲ្យទុកពីអតីតបង្កើតកូនចៅមករំខានអ្នកដល់ពេលបច្ចុប្បន្នបន្តទៀតអ្នកនៅតែជាជនរងគ្រោះរបស់អតីតកាលដដែលខ្មោចងាប់ហើយត្រូវយកទៅកប់កុំទុកនៅលើផ្ទះយូរពេកពេលកប់ហើយកុំគាស់មហិតអីក្លិនមិនល្អទេបើដើរត្រូវសម្លឹងទៅមុខកុំបែរក្រោយយូរពេកប្រយ័ត្នមានគ្រោះថ្នាក់បើអ្នកប្រឹងប្រែងថែរក្សាវាហើយតែវានៅតែមិនគង់វង្សមានន័យថារបស់នោះមិនមែនជារបស់អ្នកទេរៀនអនុញ្ញាតឲ្យអតីតកាលកន្លងហួសអ្នកទៅហើយរៀនអត់ឱនឲ្យខ្លួនឯងផងប្រឹងប្រែងតស៊ូពីថ្ងៃនេះតទៅរៀនដោះលែងខ្លួនអ្នកពីអតីតកាលជីវិតអ្នកនឹងបានប្រសើរកុំខឹងយូរពេកអីខឹងពេកទៅលំបាកទៅខ្លួនឯងចិត្តក៏ក្តៅមួម៉ៅក៏ច្រើនរឿងណាអត់បានអត់ខ្លះទៅអ្វីអ្វីមិនចេះតែបានតាមចិត្តយើងចង់រហូតទេហើយបើរឿងណាអត់មិនបានទេជ្រុលជាខឹងទៅហើយខាងបន្តិចបានហើយកុំអោបភ្លើងយូរពេក
អ្នកខឹងច្រើនចិត្តក៏មួម៉ៅច្រើនមុខមិនសូវស្រស់និយាយច្រើនខុសសម្រេចចិត្តមិនសូវត្រូវអ្នកជុំវិញគេមិនសូវចូលចិត្តបើមានរឿងប្រឹងដោះស្រាយទៅដោះដោយស្មារតីដោយចិត្តនឹងថឹងដោះដោយចិត្តមេត្តាការងារនឹងបានផលល្អច្រើនចិត្តក៏មិនសូវក្តៅគេក៏ចូលចិត្តរាប់អាន